ខ្ញុំគណៈអាត្មាសូមនមស្ការចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គទីគោរពស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពើដែលមានសម្រាប់រាត្រីថ្ងៃទី13ខែកុម្ភៈឆ្នាំ2019ពីសហរដ្ឋអាមេរិកខ្ញុំករុណាអាត្មាភាពសូមនមស្ការចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពស្ការៈមួយលឺសូមនមស្ការចំពោះព្រះមហាថេរទាំងពីរព្រះអង្គដែលចូលរួមក្នុងកម្មវិធីផ្សាយបន្តផ្ទាល់តាមអន្តរបណ្ដាញជូនញាតិញោមស្ដាប់អំពីបញ្ហាឬក៏អំពីធាតពិតនៃការបែកបាក់ផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាដែលលោកគ្រូហោសុខុនមានសេចក្តីក្លាហានហ៊ានទន្ទ្រានការពិតនេះជូនញាតិញោមជនរួមជាតិឲ្យបានទទួលពើដែលមានពិតអំពីភាពរង្គោះរង្គើចេញពីផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាបដិបគុណទាំងពីរព្រះអង្គដែលមានប្រវត្តិមានចូលរួមក្នុងការផ្សាយបន្តផ្ទាល់ជាមួយនឹងខ្ញុំគណៈអាត្មាភិបសម្រាប់រាត្រីនេះគឺមានបដិបគុណសង្កបាលោកឃឹមមុនណានិមន្តផ្សាយចេញពីប្រទេសបារាំងបដិបគុណធម្មមនីជាពុទ្ធីក៏ព្រះអង្គនិមន្តផ្សាយចេញពីប្រទេសបារាំងដែរខ្ញុំគណៈសូមនមស្ការបដិបគុណទាំងពីរព្រះអង្គដោយសេចក្តីគោរពហើយនឹងសូមចម្រើនពរញាតិញោមជនរួមជាតិដែលតាមដានយកចិត្តទុកដាក់ស្ដាប់យ៉ាងអន្តិសសាចំពោះបញ្ហានៃការបែកបាក់ទីក្នុងនេះតើបែកបាក់ដល់កម្រិតណាតើរូបភាពនៃការបែកបាក់នៅក្នុងគណៈបកប្រជាជនកម្ពុជានេះមានសម្រាប់ក្នុងរជ្ជកាលសម្ដេចអគ្គមហាសេនាបតីដែលជួស៊ីចូហ៊ុនសែនឬក៏មានក្នុងរជ្ជកាលសម្ដេចជាស៊ីមនៅពីនឹងខ្ញុំគណៈអាត្មាដូចញាតិញោមបានជ្រាបហើយនៅពីនឹងគឺជាស៊ីមលើងសម្ដេចក្នុងនាមប្រធានបកគណៈបកប្រជាជនកម្ពុជាហើយនៅពីនឹងហ៊ុនសែនមិនទឿនឡើងស្ដេចទេគ្មានអ្នកណាទឿនឡើងស្ដេចទេគឺមានតែស្ដេចជាស៊ីមហើយយើងឃើញថាទោះជាមានការគម្រាមដល់ក្រុមជាស៊ីមយ៉ាងណាក៏ដោយនៅពីដែលជាស៊ីមនៅជាពង្គូលនៅក្នុងគណៈបកប្រជាជនកម្ពុជាស្ថានភាពនយោបាយទោះជាមានការតានតឹងក៏មានការសម្របសម្រួលមិនអោយប៉ះពាល់ដល់បញ្ហាផលប្រយោជន៍ប្រទេសជាតិទេប៉ុន្តែក្នុងការគ្រប់គ្រងរាជការសម្ដេចអគ្គមហាសេនាបតីដែលជួស៊ីចូហ៊ុនសែននេះគឺថាសុចិត្តដកលុយវល់ពឿនដុល្លារចែកឲ្យលោកលក់ក្រែមសុចិត្តធ្វើអំពើអាក្រក់សពបែបយ៉ាងដាក់ស្រោមសម្បត្តិឲ្យកម្មកតដើម្បីលួងចិត្តកុំឲ្យងើបធ្វើបាតកម្មប្រឆាំងក្រោយពីមានការដាក់ទណ្ឌកម្មដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះយ៉ាងណាក៏ដោយក៏គ្មានមន្ត្រីណាហ៊ានហាមឺតដែរបើសិនជាមានអ្នកកសែតណាគេស៊ូសម្ដេចបានប្រាក់ពីណាក្នុងនាមជាអ្នកដឹកនាំហាមឺតម៉ូមានក្លិនស្អុយស្មោកគ្រោកអាសោចដូចជាសត្វទទួលលោកមុខអីអញ្ចឹងគឺនាយករដ្ឋមន្ត្រីហ៊ានហាមឺតថាប្រាក់អញធ្វើនាយករដ្ឋមន្ត្រីយូរហើយអត់ប្រាក់យ៉ាងម៉េចអញ្ចឹងដូច្នេះគឺជាការមិនទទួលខុសត្រូវមួយក្នុងនាមជាអ្នកដឹកនាំប្រទេសហើយខ្ញុំកណាសូមទាញចំណាប់អារម្មណ៍ចំពោះការបែកបាក់ទីក្នុងនៅក្នុងគណៈបកប្រជាជនកម្ពុជានេះដោយខ្ញុំកណាអាត្មាបានឡាយពីភាកមុនហើយប៉ុន្តែស្ដាប់មិនបានក៏ខ្ញុំកណាអាត្មាចាប់ផ្ដើមសាកល្បងសារជាថ្មីនេះមិនដឹងជាញាតិញោមដែលអញ្ជើញចូលមកស្ដាប់ក្នុងបន្ទប់នេះហើយឬល្អយ៉ាងណាញាតិញោមបានទៅសេមកថាឬល្អសូមអរគុណចំពោះញាតិញោមដែលបានចូលរួមមកស្ដាប់ហើយខ្ញុំកណាបានផ្សាយកាលពីភាកមុនបាញ់មិញនេះគឺខ្ញុំកណាអាត្មាបានលើកឡើងអំពីការបែកបាក់ផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាហើយការបែកបាក់ផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជានៅពេលនេះមិនមែនទំហំទូចតាចដោយការខំបិទបាំងនៅក្នុងគណៈបកប្រជាជនកម្ពុជាក្រោមរបបហ៊ុនសែននេះទេគឺទំហំនៃការបែកបាក់ធំរហូតជំនួយការផ្ទាល់របស់ហ៊ុនសែនហ៊ានបញ្ចេញភាពបែកបាក់នោះចេញមកក្រៅហើយប្រអងគ្រូឬលោកគ្រូហោសុខុនដែលត្រូវបានគេចាប់សឹកហើយចោទថាលូកសុំសឹកនោះក៏មានការមិនសប្បាយចិត្តហើយ
លោកគ្រូហោសុខុនក៏បានបញ្ចេញមតិយុបល់ទស្សនៈក្នុងនាមអ្នកគិតគូរពីបញ្ហាសេដ្ឋកិច្ចជាតិដោយមើលឃើញថាហ៊ុនសែនជាផ្កាយគ្រោះសល់ខេងជាផ្កាយសំណាងហើយបញ្ហានេះគឺចាក់ចំបញ្ហាស្នូលនៃការបែកបាក់នៅក្នុងគណៈបកប្រជាជនកម្ពុជាទើបហ៊ុនសែនខលទៅផ្ទិលខលទៅហោសុខុនផ្ទិលញើមិត្តកខអោយហោសុខុនជ្រើសយកផ្លូវពីរបើសឹកពូនរស់រួចខ្លួនពូនអាត្មាអាចមានវាសនាល្អជាងបើសិនជាហោសុខុននៅគ្រាន់តែបញ្ឈប់សកម្មភាពហើយយកភ្នូបូកធម្មតាហោសុខុនអាចនឹងមានវាសនាដូចកែមលីឬក៏ដូចលោកគ្រូសំប៊ុនធឿនដូច្នេះគឺផ្ដាល់ជំរឹះឲ្យហោសុខុននៅពេលនឹងគឺបង្កើតក្រុមមនុស្សមកក្រុមឲ្យទូរស័ព្ទហៅហោសុខុនហើយគឺបញ្ជូនប៉ូលីសក្រុងភ្នំពេញមានឃុំស្រេងបញ្ជូនប៉ូលីសក្រុងភ្នំពេញទៅហ៊ុំពឹតកត់ហោសុខុនដើម្បីដឹកហោសុខុនចេញហើយទូរស័ព្ទទៅញុះឲ្យហោសុខុនចាប់ផ្ដើមជេរប្រមាថបរិស័ទនៅពេលនឹងគឺយើងឃើញថាអ្នកដែលទូរស័ព្ទចូលគឺក្រុមអ្នកកាន់គណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យហើយគេហាក់បីដូចជាមានលក្ខណៈនៃការរៀបចំយកប្រដេកប្រគុណហោសុខុននេះធ្វើជាឧបករណ៍មួយគាំទ្រទៅដល់ពួកជាប្រមាថដែលមានឱកាសជួយបំបែកសន្លេងឲ្យគណៈបកប្រជាជនកម្ពុជាមានឱកាសទទួលបានសន្លេង125អាសនៈនៅក្នុងសភាជាតិគឺគណៈបកសម្ពន្ធដើម្បីជាទីបតៃដឹកនាំដោយគឹមវាសនានៅចំណុចនេះខ្ញុំគណៈអាត្មាភាពនឹងប្រគិនពីលវេលាទៅប្រដេកប្រគុណសង្កបាឡូគឹមប៊ុនណាឲ្យព្រះអង្គជួយចូលរួមធ្វើការជជែកចំពោះបញ្ហានេះខ្ញុំកណាអាត្មាមើលឃើញថាប្រដេកប្រគុណគឹមប៊ុនណាអាចមានទស្សនៈយុបល់ល្អចំពោះភាពក្លាហានរបស់ប្រដេកប្រគុណហោសុខុនហើយមានញាតិញោមផ្ញើសំណួរមកក្នុងកម្មវិធីសាយនេះថាប្រដេកប្រគុណលើកឡើងអំពីបញ្ហាថាបានទទួលព័ត៌មានពីជំនួយការផ្ទាល់របស់នាយករដ្ឋមន្ត្រីហ៊ុនសែនតើប្រដេកប្រគុណមិនខ្លាចគេធ្វើឃាតជំនួយការរបស់នាយករដ្ឋមន្ត្រីទេសូមញាតិញោមមេត្តាជ្រាបថាជំនួយការផ្ទាល់របស់នាយករដ្ឋមន្ត្រីហ៊ុនសែនមិនមែនមួយទេជំនួយការផ្ទាល់នាយករដ្ឋមន្ត្រីហ៊ុនសែនមានរាប់រយរាប់ពាន់ដូច្នេះយើងមើលឃើញថាទោះជាអ្នកអង្គុយក្បែរហ៊ុនសែនធ្វើទីប្រឹក្សាហ៊ុនសែនយ៉ាងស្និទ្ធស្នាលយ៉ាងណាក៏ដោយក៏នៅមានអ្នកមានភាកក្តីភាពបញ្ចេញពើដែលមានពិតចេញមកក្រៅករណីរឿងហ៊ុនសែនអោយលុយជេមសុខនេះជាដើមហើយមកដល់មកនេះខ្ញុំកណាអាត្មាបានទទួលទូរស័ព្ទមុនការផ្សាយនេះបន្តិចប្តីប្រគុណទាំងពីរព្រះអង្គបានឮហើយថាជេមសុខឥឡូវកំពុងមានបញ្ហារង្គោះរង្គើនៅក្នុងគ្រួសារក្រោយពីបែកធ្លាយនេះពីព្រោះខ្លាចសហរដ្ឋអាមេរិកខ្លាច FBI នឹងធ្វើការស៊ើបអង្កេតមានបញ្ហាដល់ជីវភាពក្រុមគ្រួសារគេពីព្រោះជេមសុខគ្រាន់តែនៅលក់សាច់គូអង្គក្នុងកន្លះសាំងតែប៉ុណ្ណោះរីអែទ្រព្យសម្បត្តិគឺសល់ពីអតីតប្តីមុនគឺឈ្មោះលោកសុងលោកសុងដែលជាអ្នកស្នេហាជាតិម្នាក់រស់ស៊ីសល់ទ្រព្យសម្បត្តិជេមសុខទៅភ្លក់រសជាតិរបស់គេហើយពេលភ្លក់រសជាតិទ្រព្យសម្បត្តិរបស់គេរួចធ្វើជាតាំងខ្លួនថាខំរៀនខំរកខំសន្សំផ្ទុយទៅវិញទៅលក់សាច់គូអង្គក្នុងកន្លះសាំងដែលគេបន្សល់ទុកខ្លួនឯងហាក់បីដូចជាទៅសេពសោយសម្បត្តិមហាសាលដែលអ្នកនិតិគេរត់ទុកដូច្នេះក្រោយពីធ្លាយរឿងសន្តានាជេមសុខហ៊ុនសែននេះគឺធ្វើឲ្យមានបញ្ហាធំសន្ធឹកសន្ធាប់មែនទែននៅក្នុងផ្ទៃក្នុងទូរស័ព្ទប្រដេកប្រគុណទាំងពីរអង្គបានឮជាសាក់សីស្រាប់ហើយមុនការផ្សាយនេះតែគឺខ្ញុំកណាអាត្មាបាត់ទូរស័ព្ទនោះវិញដោយសារមិនចង់ឃើញសិលេងអាចកំបាំងនៃការបែកធ្លាយខ្ញុំគណៈអាត្មាសូមចម្រើនពោថាសិលេងបែកធ្លាយដែលបានមកនេះមិនមែន
អាត្មាមានសមត្ថភាពធ្វើចារកម្មជួលគេឲ្យបម្រើមនោគមឬបម្រើនយោបាយដោយហ៊ុនសែនធ្វើទេអ្វីដែលខ្ញុំកណាអាត្មាធ្វើបច្ចុប្បន្ននេះគឺធ្វើដោយមនោសញ្ចេតនានិងឧត្តមគតិជាតិទើបមានគេជួយរាយការណ៍ឲ្យដោយមិនបាក់ចាយប្រាក់ដុល្លារ1សេនដូច្នេះខ្ញុំកណាអាត្មាសូមវិប្រគិនពេលវេលានេះទៅប្តីប្រគុណគឹមបណ្ណាសូមឲ្យព្រះអង្គជួយធ្វើអត្ថាធិប្បាយចំពោះបញ្ហានេះតើព្រះអង្គមើលឃើញទិដ្ឋភាពនៃការហ៊ានចេញនិយាយការពិតពីបញ្ហាផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាតើជាការខឹងសម្បាត្រឹមមិនបានរបស់លោកគ្រូហោសុខុនឬក៏មានខ្នងពង្អែកណាមួយចេញពីគណៈបកប្រជាជនកម្ពុជាជន់រុញឲ្យប្តីប្រគុណលោកគ្រូហោសុខុននឹងហ៊ាននិយាយការពិតសូមរិទ្ធិនេះនិមន្តគណាអត់លឺលេងលេងប៊ុនណាអត់លឺអត់លឺអត់លឺអូកណ្ដាលកណ្ដាលមនុស្សអូខេអរគុណសូមអបសូមអបអរគុណនៅសាជាថ្មីប្រសាហេរ៉ាណាណាណាសូមចែករំលែកនៅទស្សនៈទៀនខ្លះខ្លះតាកតូននឹងករណីបាច់បាក់ទៅក្នុងគណៈបកប្រជាជននេះបើតាមការសិក្សាដូចជាការស្រាវជ្រាវតាមដានប្រវត្តិកន្លងទៅក៏ដូចជាមកដល់បច្ចុប្បន្ននេះក៏រងរឹតតែច្បាស់ហើយថាគណៈបព្វជិជនគឺមានភាពបាក់បាក់ទៅក្នុងយ៉ាងខ្លាំងខ្លាมันអាចនឹងទប់ទល់បាននាពេលអនាគតដ៏ខ្លីខាងមុខនេះដោយករណីថ្មីថ្មីនេះដែលលោកគ្រូហៅសុខុនហើយលោកគ្រូចឹងចាស់ពួកគេបានផ្សព្វផ្សាយហើយដែលគាត់បានចេញឃ្លីបបកស្រាយតកតងទៅនឹងការបែកបាក់ទីក្នុងគណៈបព្វជិជនគឺគាត់បានលើករំលឹកសម្ដេចកលាហោមសខេងគឺជាផ្កាយសំណាងឯដល់ឡែកគឺសម្ដេចជូហ៊ុនសែនជាផ្កាយគ្រោះនេះហើយគឺជាតតភិបពិតនៅក្នុងសង្គមបច្ចុប្បន្នដែលក្រោមការដឹកនាំរបបប្រជាការសប្តាហ៍នេះគឺឆ្លុះបញ្ចាំងពីការបដិហើយហើយប្រជាពលរដ្ឋទូទាំងសកលលោកជាពិសេសប្រជាពលរដ្ឋនៅក្នុងប្រជាជនជាតិកម្ពុជាទាំងមូលម្ដងគឺបានយល់បានឃើញនៅទស្សនវិជ្ជានេះយ៉ាងជាក់ច្បាស់មិនអាចប្រកែកបានឡើយហើយការបែកបាក់នេះវាឆ្លុះបង្ហាញកាន់តែច្បាស់ទៅហើយកាលពីចំនួនសម្ដេចជាស៊ីមគាត់នៅមានជីវិតមាននោះគឺប្រជាពលរដ្ឋគេបានដឹងឮហើយថាធ្លាប់ប្រើកម្លាំងប្រដាប់អាវុធទៅពួតផ្ទះសម្ដេចជាស៊ីមនៅបរិយនៅចំការមនរហូតដល់ឲ្យសម្ដេចជាស៊ីមបង្ខំចិត្តចេញទៅព្យាបាលសុខភាពនៅស្រុកថៃតែក្រោយមកក៏បានឲ្យអ្នកផ្សេងជំនួសសម្ដេចជាស៊ីមនឹងធ្វើជាប្រមុខរដ្ឋស្ដីទីដើម្បីអនុម័តច្បាប់នៅរដ្ឋធម្មនុញ្ញបំពេញបន្ថែមកាត់កោះត្រល់ឲ្យជួនស្របច្បាប់ទីហើយគឺជាតលហីកតែអ្នកសិក្សាអ្នកស្រាវជ្រាវក៏ដូចជានិស្សិតបញ្ញវន្តក្នុងប្រទេសក្រៅប្រទេសបានយល់ជ្រុតជ្រាបហើយកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់ជាទីបំផុតទៅទៅនឹងករណីបាច់បាក់ហើយករណីដែលព្រះអង្គម្ដងលោកគ្រូហោសុខុនគាត់បានរំលឹករឿងនេះមកមិនមែនជារឿងថ្មីទេហើយក៏មិនមែនជាគេថាមនុស្សទី1ដែរដែលមានទឹកចិត្តអរំគតិចង់និយាយបែបនេះ
គឺមានច្រើនណាស់ប៉ុន្តែក៏រនថាអ្នកផ្សេងគាត់ហ៊ាននិយាយត្រឹមតែក្នុងតូបកាហ្វេទៀមកាហ្វេឬក៏សັບសៀវជាមួយមិត្តភក្តិរួមគ្រួសារឬក៏មិត្តភក្តិរួមអាជីពអីជាដើមនឹងគាត់អាចនិយាយបានប៉ុន្តែដោយឡែកលោកគ្រូហៅសុខុនគាត់មានទឹកចិត្តក្លាហានណាស់គាត់ហ៊ាននិយាយការពិតបង្ហាញមហាជនក៏ដូចជាប្រជាពលរដ្ឋតាមអន្តរបណ្ដាញបានយល់ថារឿងវិវាទតែទីក្នុងរបស់គណៈបព្វជិជនពិតជាកើតមានយ៉ាងប្រកបមកប្រកបមែនហើយករណីដែលចាប់លោកគ្រូហៅសុខុនទៅសឹកទាំងកំរោលបែបនេះយើងខ្ញុំករណីអាត្មាភាពក្នុងនាមប្រសងខ្មែរម្អងសូមស្កោតទោសយ៉ាងដាច់ហង្ការចំពោះអាជ្ញាធរក៏ដូចជាមន្ត្រីសង្ឃដែលបានចាប់សឹកលោកគ្រូហៅសុខុនទាំងបំពេញទៅនឹងពុទ្ធវិន័យពួកយើងដឹងហើយថាការបញ្ចេញមតិការនិយាយស្ដីជាសាធារណៈវាមិនមានការខុសឆ្គងទៅនឹងបទបញ្ញត្តិផ្សេងផ្សេងជាពិសេសខុសនឹងច្បាប់រដ្ឋធម្មនុញ្ញឡើយព្រោះច្បាប់រដ្ឋធម្មនុញ្ញក៏បានចែងហើយថាប្រជាពលរដ្ឋគឺមានសិទ្ធិនិយាយស្ដីមានសិទ្ធិធ្វើនយោបាយមានសិទ្ធិចូលរួមពីការងារសង្គមជាតាមឡាក់ឡាក់នេះគឺបានបង្ហាញឲ្យឃើញថាប្រទេសកម្ពុជាយើងគឺពុំមានច្បាប់ទម្លាប់ត្រឹមត្រូវទេពុំមានការគោរពទៅនឹងនីតិរដ្ឋទេហើយមានតែការរំលោភបំពានច្បាប់ពីមួយថ្ងៃទៅមួយថ្ងៃកាន់តែធ្ងន់ទៅធ្ងន់ទៅមិនអោយមិនអាចឲ្យប្រជាពលរដ្ឋមានជំនឿទុកចិត្តឬក៏មានក្តីសង្ឃឹមទៅថ្ងៃក្រោយថារបបដឹកនាំសប្តាហ៍នេះធ្វើឲ្យប្រជាពលរដ្ឋមានក្តីសង្ឃឹមឬក៏មានទំនុកចិត្តទៅថ្ងៃក្រោយគឺអស់ហើយអស់តតែមែនទែនគឺអស់មិនអាចនឹងវិលត្រឡប់មកបាននេះហើយសមជាឲ្យឃើញថាច្បាប់ដែលមានតែនៅលើបបោមាត់គេហៅថានីតិមាត់នីតិមាត់គឺអញ្ចឹងឯងគឺច្បាប់មានឥទ្ធិពលទៅលើតែបុគ្គលមានអំណាចណានានិយាយប៉ះពាល់អញអ្នកណានិយាយបង្ទោសបង្អាប់អញនឹងចាប់ធ្វើបាបអ្នកហ្នឹងចាប់អ្នកហ្នឹងដាក់គុកឬក៏បើជាប្រសងគឺចាប់ស្ឹកឬក៏ត្រូវនិរទេសចេញពីវត្តអារាមចម្បាំងនេះគឺជាករណីជាក់ស្ដែងហើយដែលប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងកំពុងតែតាមដានហើយកំពុងតែយកចិត្តដាក់ជាទីបំផុតទៅទៅនឹងរឿងអស់នេះហើយការដែលបែកធ្លាយការដែលបែកបាក់ទៅក្នុងគណៈបកប្រជាជននេះបង្ហាញឲ្យឃើញថារបបផ្ដាច់ការចិត្តមកដល់ពេលហើយមានន័យថាចិត្តអស់អំណាចចិត្តឥទ្ធិពលហើយចិត្តដួលរលំហើយចឹងប្រជាពលរដ្ឋយើងទាំងក្នុងប្រទេសក្តីក្រៅប្រទេសក្តីរួមគ្នាជាកម្លាំងចលករមួយដើម្បីក្រោកឈរទាំងអស់គ្នាតស៊ូមតិទាំងផ្លូវច្បាប់ជាតិនិងអន្តរជាតិដើម្បីធ្វើយ៉ាងណាឲ្យរបបផ្ដាច់ការនេះស្ដារនៅលទ្ធិប្រជាធិបតេយ្យស្ដារនៅសិទ្ធិសេរីភាពក៏ដូចជាស្ដារនៅអ្វីៗទាំងអស់ដែលគាត់បានរំលោភយកទៅកន្លងទៅយើងខ្ញុំកណាចូលរួមសោកស្ដាយជាខ្លាំងចំពោះករណីដែលចាប់សឹកលោកគ្រូហៅសុខុនហើយយើងដឹងហើយធម្មតាទេនេះគឺគេហៅថាសម្លាប់មួយគម្រាម100ឬក៏គេថាអាកមន់បន្លាយស្វាឬក៏កាត់ក្បាលមន្ត្រីម្នាក់ដើម្បី
គម្រាមមន្ត្រី100នាក់ផ្សេងទៀតនេះហើយគឺជារូបមន្តថាគេតែងតែប្រើនៅក្នុងរបបប្រជាការរបបគូខើរបបដែលជាពិសេសគឺនៅក្នុងរបបកុម្មុយនីស្តដែរតែគេប្រើជើងខ្ញុំគណៈចូលរួមខ្លីប៉ុណ្ណឹងហើយបើយ៉ាងណាយ៉ាងណាចាំចូលរួមពេញបន្ថែមទៀតសូមអរគុណខ្ញុំគណៈសូមអរគុណប្តីប្រគុណឃុំប៊ុនណាតើទស្សនៈរបស់ប្តីប្រគុណដែលជាអតីតមន្ត្រីសង្ឃមួយអង្គមើលពីអរិយាប័ត្រនិងគុណតម្លៃរបស់ប្តីប្រគុណឬក៏លោកគ្រូហុកសុខុនដែលត្រូវបានគេចាប់សើចនេះលោកមានកើតមានគុណតម្លៃល្អយ៉ាងណាមានគុណសម្បត្តិអ្វីខ្លះដែលយើងគូសរសើរនៅពីនេះហេតុអ្វីបានជាសង្គមខ្មែររួមទាំងខ្ញុំគណៈអាត្មាផងអោយតើឃើញអ្នកណាចូលទៅក្នុងគណៈបកប្រជាជនកម្ពុជាតែងតែមានផ្នត់គំនិតមួយថាអាចបំរើគណៈបកប្រជាជនកម្ពុជាដោយគ្មានថ្ងៃវិលវិញពីព្រោះយើងឃើញថាអ្នកដែលដើរចូលទៅក្នុងគណៈបកប្រជាជនកម្ពុជាកន្រងាយមានបុគ្គលណាវិលមកចូលរួមបំរើផលប្រយោជន៍រួមវិញណាប៉ុន្តែដោយលេខលោកគ្រូហោសខុនទោះជាទីលោកបានកើតបានคล้ายជាទីប្រឹក្សារបស់អគ្គមហាសង្ឃរាជជាទីប្រឹក្សារបស់ស្ដេចសង្ឃនាយកគឺស្ដេចនុនង៉ែតជាមនុស្សជំនិតរបស់មែនសំអនជាមនុស្សជំនិតរបស់លោកសខេងយ៉ាងណាក៏ដោយក៏យើងមើលឃើញថាក្នុងតនកាលចុងក្រោយប្រហែលជាប្រដេចលោកគ្រូហោសខុននឹងមានការឈឺចាប់ចំពោះការបាត់បង់ឬក៏ចំពោះការជិះជឿនបញ្ហាជាតិទើបលោកគ្រូហោសខុនលោកឡើងមកនិយាយជាសាធារណៈអំពីបញ្ហានៃការបែកបាក់ទីក្នុងហើយប្រដេចគុណឃុំមណ្ណាព្រះអង្គមុនងើបទៅណាសំនួរកំពុងតែមកប្រគិនព្រះអង្គឥឡូវដោយសារប្រដេចគុណឃុំមណ្ណាប្រហែលជាត្រូវការរឿងអីមួយសូមរដ្ឋនីយនិមន្តប្រដេចគុណជាពុទ្ធីជួយជជែកអំពីទឹកចិត្តរបស់លោកគ្រូហុកសុខុនដែលត្រូវបានគេចាប់សឹកនេះសូមរឹតនេះនិមន្តកណាជាតិ